មនុស្សវាមានចាំមើលអាត្មារាប់ណាមួយធ្វើបុណ្យតែឯងអត់សូវអត់សូវហៅគេឆ្កយឆ្កយអញ្ចឹងណាហ្នឹងក្នុងធម៌ថាអានិសង្សបានត្រឡប់មកវិញអឺមានទ្រព្យច្រើនប៉ុន្តែអត់សូវសម្បូរញាតអាមនុស្សប្រភេទទី2បបួលគេធ្វើបុណ្យប៉ុន្តែអត់សូវចេញលុយទេអានឹងជាតិក្រោយបានផលមកវិញសម្បូរញាតប៉ុន្តែក្រពីព្រោះយើងអត់ចេញដើមទុនធ្វើមនុស្សប្រភេទទី3អឺបបួលគេក៏មិនបបួលធ្វើខ្លួនឯងក៏មិនធ្វើអានឹងកើតមកក្រទាំងទ្របក្រទាំងអីគេមួយទៀតក្រទាំងញាតហើយនឹងមនុស្សប្រភេទទី4ធ្វើបន់ខ្លួនឯងក៏ធ្វើបបួលគេក៏ធ្វើនឹងបានផលមកវិញមានទ្របផងសម្បូរញាតផងអញ្ចឹងណាញាតិញោមណាប៉ុន្តែកុំហៅគេញឹកពេកវវគេធុញអាมึงមកទៀតហើយអាហ្នឹងប៉ុន្តែយើងមើលកលៈទេសៈហ្នឹងណាញោមណាហើយយើងហៅគេហ្នឹងក៏ក្នុងន័យថាឲ្យគេបានបនដែរមិនមែនចង់បានលុយគេប្រមាណទេអញ្ចឹងណាគ្រាន់តែជំរាបថាបងអើយប្អូនអើយក្មួយទេណែនៅនោះយើងមានកម្មវិធីបនកម្មវិធីបនហ្នឹងមិនមែនតលមកវត្តទៀតឧទាហរណ៍ថាយើងទៅចែកណោយចែកទៀនដល់កុមារកំព្រាឬក៏ទៅមន្ទីរពេទ្យឬក៏ទៅកន្លែងមានចម្បាំងរាំងជលទូរភឹកចឹងណាក្នុងក្នុងចិត្តហ្នឹងដោយចិត្តមេត្តាចង់ឲ្យគាត់ដឹងឲ្យក្រែលោកគាត់បានបានបនដែរអញ្ចឹងណាទាំងអស់គ្នាហ្នឹងហើយអឺកុំឲ្យគិតថាចង់តែប្រមូលពីគាត់ឲ្យបានច្រើនទៅជួនកាលគេរៀងទូមនោះដែរជឿអញ្ចឹងទេទាំងអស់គ្នាហ្នឹងហើយដូចថាអឺគិតតែពីចង់បានពីគេហ្នឹងអាហ្នឹងវារៀងពិបាកដែរអញ្ចឹងយើងរៀនធ្វើបន់ខ្លួនឯងផងយើងបបួលគេធ្វើផងណាញោមណាអាត្មាលើករឿងមួយពីសម័យពុទ្ធកាលគាត់នឹងអ្នកភូមិធម្មតាប៉ុន្តែគាត់មិនប្រសង់ច្រើនអង្គមកធ្វើបន់ហើយគាត់ដើរប្រាប់អ្នកភូមិទៅដល់ផ្ទះសេដ្ឋីនឹងកំណាញ់ហើយគាត់នឹងអត់ម្លងទេដើរប្រាប់ប្រាប់គ្រប់ផ្ទះអញ្ចឹងទៅលោកសេដ្ឋីអើយនៅអឺថ្ងៃម្នោះនោះយើងរៀបចំបន់ប្រគេនចង្ហាន់ផងលោកសេដ្ឋីអញ្ជើញមានអីចូលរួមក៏តាមសទ្ធាសេដ្ឋីនោះយកម្រាម3មកហ្នឹងមកចាប់អឺល្ងមកចាប់អឺសណ្ដែកមកចាប់អង្គមកចាប់ណាចូលរួមណាមកសេដ្ឋីញាតិញោមណាកុំឲ្យគេថាគេប្រាប់ហើយមិនបានចូលតោះនេះញាតិញោមតោះនេះអញ្ចឹងចូលទៅប៉ុន្តែដល់ហើយរៀងរៀងរៀងភ័យខ្លួនវវអាមួយហ្នឹងថ្ងៃប៉ុនហ្នឹងវាប្រកាសប្រាប់គេថាអញចូលមកចាប់មកចាប់ចឹងទៅវាមិនខ្មាស់គេមែនទេដល់អញ្ចឹងកាន់កបិតមួយនៅក្រោមឆាឯងដែលហ៊ានប្រកាសអញកាប់ឯងងាប់ដោយឆាហ្នឹងចឹងទេណាកំណត់អាក្រក់បានដល់ថ្ងៃប៉ុនហ្នឹងអឺគាត់ឡើងប្រកាសជូនប៉ុនជូនកុសលបងប្អូនញាតិមិត្តចូលរួមទាំងអស់គ្នាទាំងតិចទាំងច្រើនលោកសេដ្ឋីអីក៏សូមជូនប៉ុនអត់មានប្រកាសបង្អាប់ណាញាតិញោមណាជូនប៉ុនឲ្យបានស្មើស្មើគ្នាសេដ្ឋីនោះអូយគាត់នេះដូចថាចេះលើកមុខអញទៀតណាចាប់ពីពេលហ្នឹងមកចេះធ្វើប៉ុនណាអញ្ចឹងអឺយើងយើងធ្វើប៉ុនខ្លួនឯងហើយយើងបបួលគេតាមកលៈទេសៈសំគួរណាញោមណាអនុមោទនាប៉ុនហ្នឹងលើកមនុស្សហ្នឹងឲ្យខ្ពស់វាសនាហ្នឹងបានល្អជាងអ្នកដែលចិត្តជាក្អែកណាអត់ខ្ពស់ទេហើយកម្មហ្នឹងវាចាត់ចែងមនុស្សចឹងហ្មងអត់មានប្រអិនព្រះអង្គណាមកជួយចាត់ចែងយើងទេហើយបើក្នុងធម៌សំដែងថាបើយើងខ្វះបុណ្យចាស់យើងកុំភ្លេចរៀបចំខ្លួនឲ្យល្អពេលបច្ចុប្បន្នជាបុណ្យថ្មីបុណ្យថ្មីអាចជួយកែប្រែជោគវាសនាបានណាឧទាហរណ៍ថាមនុស្សនឹងកើតមកក្រីក្រពិបាកប៉ុណ្ណោះអូតស៊ូព្យាយាមម៉ត់ចត់ប្រឹងប្រែងចេះដាក់ខ្លួនចេះទុនភ្លុនជួនកាលឡើងខ្ពស់ ជាងអ្នកដែលមានបុណ្យចាស់មកប៉ុន្តែបង្ងើយកន្តើយហើយយើងមើលនិយាយជារួមណាអ្នកមានអ្នកអីភាកច្រើនក្នុងលោកនេះសិតតែអ្នកចេញមកពីអ្នកក្រដែរមែនទេញោមប៉ុន្តែគេគេប្រឹងគេតស៊ូគេព្យាយាមណាហើយអាហ្នឹងឯងជាកម្លាំងសិលបច្ចុប្បន្នដែលធ្វើឲ្យមនុស្សហ្នឹងខ្ពស់ជាងមនុស្សសាមញ្ញមានទាំងសេចក្តីព្យាយាមមានទាំងចរិយាមារយាទល្អលោកហៅថាសិលហ្នឹងអាហ្នឹងហើយហើយបើសិនជាឲ្យកូនចៅចេះរៀបចំឲ្យជាអ្នកមានសិលពីក្មេងទៅកូននឹងមានសំណាងល្អហ្មងក្នុងជីវិតហ្នឹងកុំចាំដល់ពេលយើងធំហើយចាំណែនាំឲ្យវាមានសិលសិលមានន័យថាចរិតរឹកពីថ្លៃថ្នូរចេះទទួលខុសត្រូវជាមនុស្សដែលអាចទុកចិត្តបានអញ្ចឹងណាញោមណាជាមនុស្សខ្ពង់ខ្ពស់ហ្នឹងយើងអាចជួយលើកវាសនាយើងឲ្យបានខ្ពង់ខ្ពស់ដែរអនុមោទនា។